បាទលោកនៅនាងព័ត៌មានជាដំបងនៅថ្ងៃនេះគឺអង្គការសិទ្ធិមនុស្សអន្តរជាតិមួយដែលមានទីតាំងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបានបង្ហាញឈ្មោះមន្ត្រីជាន់ខ្ពស់នៃកងទ័ពនិងប៉ូលីសជាតិចំនួន12នាក់ដែលថាជាខ្នងបង្អែកដ៏រឹងមាំរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរំលោភសិទ្ធិមនុស្សតាំងពីឆ្នាំ1975មកទោះជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះខណៈអ្នកវិភាគបារម្ភពីសម្ពាធអន្តរជាតិបន្ថែមមកលើកម្ពុជាបន្ទាប់ពីរបាយការណ៍នេះត្រូវបានផ្សព្វផ្សាយបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានស្នើឲ្យសហគមន៍អន្តរជាតិស៊ើបអង្កេតនិងដាក់ទណ្ឌកម្មលើឧត្តមសេនីយ៍ជាន់ខ្ពស់12នាក់នៃកងកម្លាំងប្រដាប់អាវុធជាតិដែលអង្គការនេះរកឃើញថាជាខ្នងបង្អែកដ៏រឹងមាំនៃការរក្សាអំណាចរបស់លោកហ៊ុនសែននិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចាប់តាំងពីឆ្នាំ1975ក្នុងរបាយការណ៍ចេញផ្សាយថ្ងៃទី27មិថុនាដែល VOD ទៅទទួលបាននៅថ្ងៃនេះអង្គការ Human Rights Watch ដែលមានទីតាំងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបានបង្ហាញឈ្មោះឧត្តមសេនីយ៍ចំនួន12នាក់ដែលថាជាឆ្អឹងខ្នងបង្អែកនៃរបបនយោបាយផ្ដាច់ការរំលោភសិទ្ធិមនុស្សដែលធ្វើឲ្យការគ្រប់គ្រងអំណាចរបស់លោកហ៊ុនសែនកាន់តែផ្ដាច់ការឧត្តមសេនីយ៍ទាំង12រូបនោះរួមមានអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទលោកពលសរឿនអគ្គមេបញ្ជាការរងកងទ័ពលោកគុនគីមមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោករតស្រៀងមេបញ្ជាការភូមិភាគ4លោកជាម៉ូនមេបញ្ជាការភូមិភាគ5លោកប៊ុនសេងមេបញ្ជាការភូមិភាគទី2លោកជឿនសុវណ្ណថានាយរងសេនាធិការចម្រុះនិងជាមេបញ្ជាការកងពលតូចពិសេសឆាត់យង911លោកចាភក្តីអគ្គស្នងការនគរបាលជាតិលោកណេសវឿនអគ្គស្នងការរងនគរបាលជាតិលោកសុកផលលោកម៉ាក់ជីតូនិងលោកជឿនសុវណ្ណនៅក្នុងរបាយការណ៍នោះក៏បានបង្ហាញថាអ្នកទាំង12អ្នកនេះសុទ្ធតែជំពាក់គុណបុណ្យរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានទំនាក់ទំនងជាមួយនឹងលោកហ៊ុនសែនរាប់ទសវត្សរ៍មកហើយអង្គការសិទ្ធិមនុស្សនេះបានបន្តថាប្រវត្តិរបស់អ្នកទាំង12រូបនេះបានពាក់ព័ន្ធជាច្រើនក្នុងអំពើហិង្សានយោបាយរបស់រដ្ឋកម្ពុជាដែលរាប់ទាំងឃាតកម្មនយោបាយសម្ដៅគណៈបក្វុនស៊ីមពេចនិងអ្នកនយោបាយប្រឆាំងអហិង្សាផ្សេងទៀតហើយកំណត់ទិសដៅធានាឲ្យគណៈបក្វប្រជាជនឈ្នះក្នុងការបោះឆ្នោតដែលរៀបចំដោយអ៊ុនតាក់នៅឆ្នាំ1993របាយការណ៍នេះសរសេរថារបាយការណ៍មួយរបស់អ៊ុនតាក់បង្ហាញថារបបរដ្ឋកម្ពុជាជាអ្នកទទួលខុសត្រូវចំពោះព្រឹត្តិការណ៍សម្លាប់អ្នកនយោបាយប្រឆាំងចំនួន39ករណីដែលបានធ្វើឲ្យមានគ្រោះថ្នាក់ដល់មនុស្សចំនួន46នាក់និងសម្លាប់25នាក់ផ្សេងទៀតគោលបំណងសំខាន់នៃការសម្លាប់នេះគឺដើម្បីបំផិតបំភ័យពលរដ្ឋឲ្យមានការសម្លាប់ភ្លាមភ្លាមសរុប40នាក់របាយការណ៍របស់ការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិខែសីហាឆ្នាំ1997បានចងក្រងឯកសារអ្នកស្លាប់ថាមានចំនួន42នាក់ហើយថាចំនួននេះអាចមានទៅដល់60នាក់ដែលត្រូវបានគេសម្លាប់ដោយហេតុផលនយោបាយក្រៅប្រព័ន្ធតុលាការបន្ទាប់ពីរដ្ឋប្រហារហើយអង្គការអន្តរជាតិមួយនេះបានស្នើដល់សហគមន៍អន្តរជាតិជាពិសេសអង្គការសហប្រជាជាតិគាំទ្រនិងដាក់សម្ពាធទៅកាន់រដ្ឋាភិបាលកម្ពុជាក្នុងការស៊ើបអង្កេតលើបុគ្គលដែលមានឈ្មោះនៅក្នុងរបាយការណ៍នេះនិងដាក់ទណ្ឌកម្មតាមដែលអាចធ្វើទៅបានផងដែរនៅថ្ងៃនេះផងដែរក្រសួងការពារជាតិបានចេញសេចក្តីថ្លែងការណ៍ច្រានចោលនឹងថ្កោលទោសរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សនេះក្រសួងការពារជាតិបានចោទថាវាជារបាយការណ៍ប្រឌិតញុះញង់ចោទប្រកាន់ដោយគ្មានមូលដ្ឋាននិងមិនសមហេតុផលមកលើមន្ត្រីជាន់ខ្ពស់ទាំង12រូបរបស់កម្ពុជាសេចក្តីថ្លែងការណ៍នោះសរសេរថាការប្រឌិតរបាយការណ៍បែបឆ្កួតលីលីរបស់ក្រុមនេះគឺជាការរំលោភបំពានម្ដងហើយម្ដងទៀតមកលើអធិបតេយ្យឯករាជ្យភាពនិងនីតិរដ្ឋរបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីបំរើនយោបាយទុច្ចរិតរបស់បរទេសមួយចំនួននិងក្រុមអ្នកនយោបាយក្បត់ជាតិដែលបានប៉ុនប៉ងបង្កើតបដិវត្តពណ៌បំផ្លិចបំផ្លាញដល់សន្តិភាពនិងសេចក្តីសុខរបស់ប្រជាជនខ្មែរហើយបើទោះបីជាផែនការបដិវត្តពណ៌នេះបានបរាជ័យរហូតដល់មានការចាប់ខ្លួនមេខ្លោងរួចហើយក៏ដោយក៏ក្រុមនេះខ្លះមិនទាន់បោះបង់ចោលគំនិតបំផ្លិចបំផ្លាញកម្ពុជានៅឡើយទេអគ្គមេបញ្ជាការកងយោធពលខេមរភូមិន្ទលោកពលសរឿនបដិសេធឆ្លើយតបចំពោះការចោទប្រកាន់របស់របាយការណ៍នេះដោយថាអង្គការនេះធ្វើរបាយការណ៍អ្វីស្រាច់តែចិត្តរបស់ខ្លួនទៅអូអត់មានឆ្លើយទេគឺថាអីថាទៅវាទេអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកម៉ាក់ជីតូបានច្រានចោលការចោទប្រកាន់របស់អង្គការនេះនឹងថាជាការប្រឌិតតាមតែចិត្តរបស់ខ្លួនដើម្បីបង្ខូចកេរ្តិ៍ឈ្មោះរបស់លោកនិងឧត្តមសេនីយ៍ផ្សេងទៀតគឺគាត់ថាទៅស្រេចចិត្តគាត់គាត់មានសិទ្ធិថាឥឡូវយើងនឹងទៅថាមិនឲ្យគាត់វិញគាត់នៅឯណានោះមនុស្សសុខខ្មាសប៉ណ្ដឹងទៅតុលាការយករបស់ត្រូវណាអានឹងខ្ញុំជឿថាអន្តរជាតិដល់ជាតិនេះគឺមានចិត្តជឿគាត់ប្របាយការគាត់តែគាត់ថាអញ្ចឹងនឹកឃើញស្អប់ណាថាហ្នឹងទៅប្រធានក្រុមអ្នកវិភាគអ្វីក្មេងលោកហងវេទូយល់ថារបាយការណ៍របស់អង្គការសិទ្ធិមនុស្សនេះមិនមែនជាការស៊ើបអង្កេតដែលលេងសើចនោះទេខណៈលោកបារម្ភថានឹងមានឥទ្ធិពលបន្ថែមដល់ការសម្រេចចិត្តរបស់អន្តរជាតិចំពោះកម្ពុជាយើងឃើញថាថ្មីៗនេះថ្ងៃនេះផងដែរសហភាពអឺរ៉ុបគាត់បានគម្រាមហើយនឹងបានផ្ដល់ជាសញ្ញាហើយថាគាត់នឹងអាចកាត់ផ្ដាច់ជំនួយនិងដាក់ទណ្ឌកម្មលើកម្ពុជាបន្ថែមទៀតអញ្ចឹងណា
ក្រោយដែលបានឃើញរបាយការណ៍ Human Rights Watch ហើយគឺគាត់សម្រេចចិត្តថាប្រហែលជាគាត់នឹងអាចដាក់ទណ្ឌកម្មទៀតមកលើកម្ពុជាហ្នឹងយើងនិយាយពីសភាពអឺរ៉ុបណាហើយចំណែកសហរដ្ឋអាមេរិកក៏ប្រហែលជាអាចនឹងធ្វើការដាក់ទណ្ឌកម្មឬមួយក៏អាចធ្វើការដាក់សម្ពាធមកលើកម្ពុជាជាបន្តបន្ទាប់បាទតាមលោកហងវិទូរដ្ឋាភិបាលកម្ពុជាអាចបន្ធូរបន្ថយស្ថានភាពនេះដោយឈប់បង្កចំនួននយោបាយជាមួយអតីតបកប្រឆាំងដោះលែងលោកកឹមសុខានិងសកម្មជនសិទ្ធិមនុស្សនិងនយោបាយដទៃទៀតធ្វើយ៉ាងណាអាចឲ្យអតីតបកប្រឆាំងអាចចូលរួមការបោះឆ្នោតនៅពេលខាងមុខនោះជាដំណោះស្រាយដ៏ប្រសើរបំផុតកាលពីថ្ងៃទី12ខែមិថុនារដ្ឋាភិបាលអាមេរិកបានបង្កទ្រព្យសម្បត្តិលោកហ៊ីងប៊ុនហៀងដោយថាមេកងអង្គរក្សរូបនេះបានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនិងប្រព្រឹត្តអំពើពុករលួយការដាក់ទណ្ឌកម្មនេះដោយផ្អែកទៅលើច្បាប់សិទ្ធិមនុស្ស Global Menisky ដែលបង្កើតឡើងកាលពីឆ្នាំ2016ដែលអនុញ្ញាតឲ្យអាមេរិកដាក់ទណ្ឌកម្មលើជនណាដែលប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិមនុស្សបាទទស្សនវិជ្ជាព័ត៌មានជាបន្តនៅពេលនេះគឺភរិយាសពអ្នកវិភាកល្បីឈ្មោះលោកកែមលីនឹងរៀបចំពិធីបុណ្យរំលឹកខួប2ឆ្នាំរបស់ស្វាមីអ្នកស្រីនៅថ្ងៃទី7ខែកក្កដាខាងមុខនេះនៅប្រទេសអូស្ត្រាលីនៅក្នុងវីដេអូឃ្លីបដែលបានផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមភរិយាលោកកែមលីបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមឲ្យបានច្រើនហើយសម្រាប់ថវិកាដែលបានពីការរៀបចំពិធីបុណ្យនោះអ្នកស្រីបរិច្ចាគ 40% ទៅកាន់សហគមន៍ដើម្បីឲ្យមកជួយប្រជាពលរដ្ឋខ្មែរដែលរងភាពអយុត្តិធម៌នៅកម្ពុជានិងជនភៀសខ្លួនមួយចំនួនដែលកំពុងជួបការលំបាកអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមចាត់ទុកការបរិច្ចាគថវិការបស់ភរិយាលោកកែមលីនេះថាជារឿងល្អបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាភរិយាសពលោកបណ្ឌិតកែមលីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមក្នុងពិធីបុណ្យរំលឹកខួប2ឆ្នាំរបស់ស្វាមីអ្នកស្រីដែលគ្រោងនឹងរៀបចំនៅថ្ងៃទី7ខែកក្កដាខាងមុខនេះនៅប្រទេសអូស្ត្រាលីក្នុងវីដេអូឃ្លីបដែលបង្ហោះនៅតាមបណ្ដាញសង្គម Facebook អ្នកស្រីប៊ូរចនាមានប្រសាសន៍ថាការរៀបចំពិធីបុណ្យរំលឹកខួប2ឆ្នាំនៃការស្លាប់របស់ស្វាមីអ្នកស្រីលោកកែមលីនឹងធ្វើនៅវត្តពុទ្ធរាំងសីហៅវត្តធំក្នុងប្រទេសអូស្ត្រាលីអ្នកស្រីប៊ូរចនាមានប្រសាសន៍ថាថវិកាដែលទទួលបានពីការរៀបចំពិធីបុណ្យនេះអ្នកស្រីនឹងបរិច្ចាគ 40% ដើម្បីឲ្យយកមកជួយប្រជាពលរដ្ឋខ្មែរដែលទទួលរងភាពអយុត្តិធម៌នៅក្នុងសង្គមនិងជួយដល់ជនភៀសខ្លួនផងដែរអ្នកស្រីបន្តថាការសម្រេចបរិច្ចាគថវិកានេះដោយសារលោកស្រីចង់បន្តបេសកកម្មរបស់ស្វាមីអ្នកស្រីដែលបានធ្វើការងារជួយសង្គមកន្លងមកក្នុងកម្មវិធីបុណ្យនេះថវិកាដែលទទួលបានពីក្នុងកម្មវិធីបុណ្យនាងខ្ញុំនឹងបរិច្ចាគទៅឲ្យខាងសហគមន៍ដែលគាត់បានចាត់យកទៅចាត់ចែងនៅក្នុងការដែលជួយសង្គ្រោះដល់អ្នកដែលរងគ្រោះនៅប្រទេសខ្មែរហើយនឹងជនភៀសខ្លួនផ្សេងៗទៀតដែលគាត់កំពុងតែរងទុក្ខវេទនាអត់ខ្វះខាតចា៎ហើយនាងខ្ញុំក៏សូមអរគុណហើយជូនពរឲ្យពុកម៉ែទាំងអស់ជួបតែសេចក្តីសុខហើយសូមអញ្ជើញចូលរួមបុណ្យខួប2ឆ្នាំស្វាមីនាងខ្ញុំឲ្យបានច្រើនកុសលផងចា៎កូនសិស្សលោកកែមលីគឺលោកមួងសូនីមានប្រសាសន៍ថាលោកនឹងយុវជនផ្សេងទៀតនឹងរៀបចំពិធីរំលឹកខួប2ឆ្នាំនេះដែរដោយធ្វើនៅកន្លែងខ្មាន់កំភ្លើងបានបាញ់សម្រាប់លោកកែមលីផងខ្ញុំជាកូនសិស្សយើងមានសកម្មភាព2បាទកម្មវិធី1គឺយើងនឹងធ្វើការផុសតាម Facebook បាទរំលឹកខួប1បនការស្លាប់របស់គាត់ហ្នឹងដែលយើងអាចធ្វើទៅបានហើយយើងនឹងធ្វើការផ្សព្វផ្សាយគេមរតកស្នាដៃរបស់គាត់ទៅច្រើនទៅទៀតតាម Facebook របស់យើងរៀងខ្លួនហើយចំណែកទី2ដែលយើងអាចធ្វើបានឬមិនធ្វើបានយើងអត់ស្គាល់ច្បាស់ទេគឺយើងមានកម្រោងយកការបាទហើយយកកដាក់នៅកន្លែងដែលគេបាញ់ផ្លុកមនុស្សកែមដៃស្លាប់ហ្នឹងហើយយើងធ្វើការអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះចាត់ទុកការបរិច្ចាគថវិកានេះថាជារឿងល្អលោកបន្តថាលោកចង់ឲ្យយុវជននិងប្រជាពលរដ្ឋរៀបចំពិធីរំលឹកខួប2ឆ្នាំនៅក្នុងប្រទេសកម្ពុជាដែរអ្នកស្រីប៊ូរចនានិងកូនប្រុស5នាក់របស់អ្នកស្រីបានទទួលសិទ្ធិជ្រកោននៅក្នុងប្រទេសអូស្ត្រាលីបន្ទាប់ពីរស់នៅដោយលាក់ខ្លួនក្នុងប្រទេសថៃជិត2ឆ្នាំចាប់តាំងពីលោកបណ្ឌិតកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2016រហូតមកដល់សប្តាហ៍ថ្ងៃនេះអាជ្ញាធរកម្ពុជាបានចាប់ខ្លួនបុរសម្នាក់ប៉ុណ្ណោះឈ្មោះអ៊ឹតអាងហើយខ្លួនឯងថាជូបសម្លាប់ដោយកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតនៅក្នុងករណីឃាតកម្មលើអ្នកវិភាគល្បីឈ្មោះលោកកែមលីក្រោយការកាត់ទោសជូបសម្លាប់កាលពីចុងខែមីនាឆ្នាំ2017កន្លងទៅតុលាការបានប្រកាសបំបីសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតយកមកកាត់ទោស
បាទតកតងតនឹងចំនួនដីធ្លីឯនោះវិញគឺប្រជាពលរដ្ឋខ្មែរដែលមានចំនួនដីធ្លីមកពីស្រុកចំនួន2នៅក្នុងខេត្តកោះកុងនៅថ្ងៃនេះបាននាំគ្នាមកប្រមូលផ្ដុំនៅមុខក្រសួងដែនដីជាថ្មីទៀតដើម្បីឲ្យស្ថាប័ននេះជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេដែលអស់បន្លាយជាង10ឆ្នាំមកហើយនៅក្នុងការតវ៉ានោះពួកគេអះអាងថានឹងមិនត្រឡប់ទៅស្រុកវិញទេបើគ្មានដំណោះស្រាយដីធ្លីបើទោះបីជាមានការសន្យាពីអាជ្ញាធរខេត្តថានឹងដោះស្រាយឲ្យពួកគេក៏ដោយដោយថាពួកគេគ្មានជំនឿទៅលើអាជ្ញាធរបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខណាប្រជាពលរដ្ឋមានចំនួនដីធ្លីមកពីខេត្តកោះកុងអះអាងថាពួកគេមិនត្រឡប់ទៅស្រុកវិញទេបើក្រសួងរៀបចំដែនដីមិនព្រមដោះស្រាយបញ្ហាដីធ្លីទៅតាមការទាមទាររបស់ពួកគេបើទោះបីជាអភិបាលខេត្តបានស្នើសុំឲ្យប្រជាពលរដ្ឋទាំងអស់ត្រឡប់ទៅដោះស្រាយនៅខេត្តវិញក៏ដោយការអះអាងនេះធ្វើឡើងបន្ទាប់ពីអភិបាលខេត្តកោះកុងលោកស្រីមិថុនាភូថងបានចេញសេចក្តីជូនដំណឹងមួយកាលពីម្សិលមិញថាក្រុមការងារថ្នាក់ខេត្តនឹងចុះផ្ទាល់ដល់ទីតាំងដីដើម្បីវាស់វែងនិងបែងចែកជាឡូជូនប្រជាពលរដ្ឋចាប់ពីថ្ងៃទី29ខែមិថុនាឆ្នាំ2018នេះសេចក្តីជូនដំណឹងនោះក៏បានស្នើឲ្យប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន Plantation និងក្រុមហ៊ុនកោះកុង Sugar ទាំងពីរស្រុកមានស្រុកបតុមសាគរនិងស្រុកគិរីសាគរចូលរួមដោះស្រាយប៉ុន្តែបើមិនចូលរួមទេខេត្តមិនទទួលខុសត្រូវឡើយប៉ុន្តែពលរដ្ឋម្នាក់ដែលមកតវ៉ានៅមុខក្រសួងដែនដីអ្នកស្រីសគីមថុនប្រាប់អ្នកសារព័ត៌មានថាពួកគាត់មិនព្រមត្រឡប់ទៅស្រុកវិញទេដោយសារពួកគាត់គ្មានជំនឿទៅលើអាជ្ញាធរខណៈដែលការដោះស្រាយមិនដោយការទាមទាររបស់ពួកគាត់មូលហេតុដែលខ្ញុំឡើងមកតវ៉ាជាថ្មីដោយសារតែក្រុមការងារខាងបោះវិញខាងគ្រូយ៉ៅដែកខេត្តគាត់នឹងបានចុះមកបោះវិញប៉ុន្តែមិនទាន់បានបោះវិញដល់ក្រុមខ្ញុំទេព្រោះគាត់ថាបានខាងក្រសួងដែនដីនឹងគាត់រៀបចំឲ្យខាងក្រុមការងារខាងខេត្តនឹងចុះវោះចុះបោះដូចយ៉ាងនិយាយថាកាត់ប្លង់ដីនោះដើម្បីជួយពួកខ្ញុំតែគាត់មានពីចំណុចខ្ញុំជាប់គាត់បានវោះរួចហើយក៏ប៉ុន្តែគាត់ចង់បដូរដីឲ្យពួកខ្ញុំវិញឲ្យយកដីចំណុចទី2តែពួកខ្ញុំនៅប្រចាំគោលការណ៍ទី1ដីទី1ទាំងដដែលខ្ញុំចង់បានចំណេះដែលឥឡូវពួកខ្ញុំមិនការទុកមិនសុខចិត្តបានពួកខ្ញុំឡើងមកតបាម្ដងទៀតពលរដ្ឋម្នាក់ទៀតលោកធឹមប៊ុននីលើកឡើងដែរថាពួកគាត់មកតវ៉ានៅភ្នំពេញជាថ្មីនេះដោយសារពួកគាត់គ្មានដំណោះស្រាយដីធ្លីហេតុអីបានជាប្រជាពលរដ្ឋចង់ឡើងមកភ្នំពេញដោយសារគ្មានក្តីសង្ឃឹមដោះដូរដីធ្លីមិនសមតាមបំណងមិនមែនអ្នកណាហៅឡើងមកទេបើសិនមិនបានដោះស្រាយឲ្យប្រជាពលរដ្ឋបើចំណងទី1ជាលុយនៅទីក្រុងភ្នំពេញនៅទីក្រុងភ្នំពេញនេះជាលុយដីដើម្បីទៅកាត់រោទថ្ងៃនៅថ្ងៃក្រោយឲ្យព្រៀងកណ្ដាស់កាន់កាប់ពីប្រងតាមរយៈព្រោះថាអានឹងបងប្អូនទៅព្រមតែលុយដោះស្រាយនៅក្នុងព្រំពេញបាទគាត់ថាមិនមែនទៀមទាសុំលុយទេលុយនេះគឺលុយជំពាក់ថ្លៃចំណងរបស់ប្រជាពលរដ្ឋអភិបាលរងខេត្តកោះកុងលោកអូនភិរៈមានប្រសាសន៍ថាអញ្ញាធរកំពុងធ្វើការដោះស្រាយចំពោះរឿងនេះលោកស្នើឲ្យប្រជាពលរដ្ឋត្រឡប់ទៅខេត្តវិញដើម្បីដោះស្រាយបញ្ហានេះក្រុមប្រជាពលរដ្ឋអះអាងថាពួកគេមកតវ៉ានៅរាជធានីភ្នំពេញនេះចំនួន5លើកមកហើយពលរដ្ឋទាំងនោះអះអាងទៀតថាពួកគេមានវិវាទដីធ្លីជាមួយក្រុមហ៊ុនកោះកុង Plantation និងក្រុមហ៊ុនកោះកុង Sugar ចាប់តាំងពីឆ្នាំ2008មកម្លេះហើយរហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយនៅឡើយបាទទស្សនវិជ្ជនរាជរដ្ឋាភិបាលកម្ពុជាសម្រេចបញ្ជូនបេសកជនពិសេសមួយទៅកាន់សហភាពអឺរ៉ុបកាលពីសប្តាហ៍មុនដើម្បីបញ្ចុះបញ្ចូលនិងទប់ស្កាត់វិធានការដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសហភាពវុធពីកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចេញផ្សាយនៅថ្ងៃប្រហ័សនេះឲ្យដឹងថាបេសកជនពិសេសនេះដឹកនាំដោយលោកសុកស៊ីផាណាទីប្រឹក្សារាជរដ្ឋាភិបាលតាមសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថាបេសកកម្មនេះចាប់ផ្ដើមពីថ្ងៃទី18ខែមិថុនាដល់ថ្ងៃទី1ខែកក្កដាឆ្នាំ2018សេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាបេសកជនពិសេសនឹងបំភ្លឺជូនមន្ត្រីជាន់ខ្ពស់សំខាន់សំខាន់របស់គណៈកម្មការអឺរ៉ុបប្រធានគណៈកម្មាធិការការបរទេសរបស់សហភាពអឺរ៉ុបនិងអិសរជនសំខាន់សំខាន់ផ្សេងទៀតនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសបញ្ជាក់ថាតាមរយៈការបញ្ជូនបេសកកម្មនេះ
កម្ពុជាចង់បង្ហាញនៅសុឆន្ទៈក្នុងការសន្តិនិកត្រង់ទៅត្រង់មកដោយកម្ពុជាចាត់ទុកសហភាពអឺរ៉ុបជាដៃគូដ៏សំខាន់ដែលមានកិច្ចសហប្រតិបត្តិការយ៉ាងរឹងមាំជាមួយនឹងកម្ពុជាសហភាពអឺរ៉ុបបានប្រាប់ទៅគណៈកម្មការអឺរ៉ុបឲ្យសាររើការផ្ដល់ភាពអនុគ្រោះផ្នែកពន្ធគយសម្រាប់កម្ពុជាជាការឆ្លើយតបទៅនឹងការរំលាយគណៈបកប្រឆាំងនៅក្នុងប្រទេសនេះតាមរបាយការណ៍របស់គណៈកម្មការអឺរ៉ុបដែលចេញផ្សាយកាលពីខែមេសាកន្លងទៅប្រទេសកម្ពុជាបាននាំចេញទំនិញទៅសហគមន៍អឺរ៉ុបនៅឆ្នាំ2017មានទំហំជាសាច់ប្រាក់ប្រមាណ 5,000 លានដុល្លារទំនិញដែលកម្ពុជានាំចេញទៅសហគមន៍អឺរ៉ុបភាគច្រើនគឺជាផលិតផលវាយនភ័ណ្ឌនិងកសិកម្មបាទទស្សនវិជ្ជាព័ត៌មានជាបន្តនៅពេលនេះគឺរដ្ឋបាលរាជធានីភ្នំពេញប្រកាសដល់ប្រជាពលរដ្ឋដែលនឹងធ្វើដំណើរឆ្លងកាត់រង្វង់មូលចោមចៅនៅថ្ងៃសុក្រស្អែកនេះឲ្យពង្រៀងទិសចរាចរចូលមកទីក្រុងដោយសារតែមានការសម្ពោធបើការដ្ឋានសាងសង់ស្ពានអាកាសនិងផ្លូវក្រមដីនៅត្រង់រង្វង់មូលចោមចៅយោងតាមសេចក្តីជូនដំណឹងរបស់សាលារាជធានីភ្នំពេញចេញផ្សាយកាលពីថ្ងៃពុធម្សិលមិញឲ្យដឹងថានាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកស្រីប៊ុនរ៉ានីនឹងជាអធិបតីនៅក្នុងការបើកការដ្ឋានសាងសង់ស្ពានអាកាសនិងផ្លូវក្រមដីត្រង់ចំណុចរង្វង់មូលចោមចៅសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យនៅព្រឹកថ្ងៃសុក្រស្អែកនេះដោយមានអ្នកចូលរួមប្រមាណ 6,000 នាក់តាមរយៈសេចក្តីជូនដំណឹងនោះសាលារាជធានីភ្នំពេញបានស្នើដល់ម្ចាស់រថយន្តដឹកទំនិញគ្រប់ប្រភេទនិងម្ចាស់រថយន្តដឹកអ្នកដំណើរចេញចូលរាជធានីភ្នំពេញពង្រៀងឆ្លងកាត់ផ្លូវរង្វង់មូលចោមចៅដើម្បីរក្សាសន្តិសុខសុវត្ថិភាពសណ្តាប់ធ្នាប់នៅកន្លែងរៀបចំកម្មវិធីនៅក្នុងសេចក្តីប្រកាសបានណែនាំដល់រថយន្តមកពីផ្លូវជាតិលេខ3ចូលរាជធានីភ្នំពេញត្រូវធ្វើដំណើរតាមផ្លូវពង្រៀងបត់ស្ដាំទៅតាមផ្លូវព្រៃសមុខវត្តស្លែងឬទៅតាមផ្លូវទួលពង្រោចំណាយរថយន្តតាមផ្លូវចោមចៅចេញទៅក្រៅរាជធានីទៅតាមផ្លូវជាតិលេខ3ត្រូវធ្វើដំណើរតាមផ្លូវទួលពង្រោសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132ឬស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីថ្មីសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 599បាទលោកអ្នកនាងព័ត៌មានចុងក្រោយនៅពេលនេះគឺយោងតាមរបាយការណ៍ពីនាយកដ្ឋានចរាចរណ៍សណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិបានដឹងថាមនុស្សចំនួន8នាក់បានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលតែមួយថ្ងៃកាលពីថ្ងៃពុធម្សិលមិញរបាយការណ៍ដដាលបញ្ជាក់ថាមនុស្ស15នាក់ផ្សេងទៀតបានរងរបួសធ្ងន់និងស្រាលយោងតាមគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិបានដឹងថាគ្រោះថ្នាក់ចរាចរណ៍បានសម្លាប់ជីវិតមនុស្ស115នាក់និងរបួសធ្ងន់និងស្រាលចំនួន349នាក់នៅក្នុងរយៈពេល27ថ្ងៃក្នុងខែមិថុនានេះលោកហឹមយ៉ានអគ្គស្នងការរងនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានថ្លែងក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃប្រហោះសប្តាហ៍មុនថាអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងរយៈពេល5ខែដើមឆ្នាំ2018គឺនៅតែមានចំនួនខ្ពស់ដដែលបើធៀបទៅនឹងរបាយការណ៍5ខែដើមឆ្នាំ2017បើតាមលោកហឹមយ៉ានចំនួនអ្នកស្លាប់គឺថយចុះតែម្នាក់គត់ខណៈអ្នករបួសថយចុះចំនួន560នាក់បើលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងបានទស្សនាបទវិភាគមួយដែលសួរថាតើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ទៅដល់កម្ពុជាដែរឬទេបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកជុនច័ន្ទរ៉ែនសម្រាប់ព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនឹងនិយាយអំពីប្រទេសថៃដោយធ្វើការវិភាគថាហេតុអ្វីបានជារដ្ឋាភិបាលយោធាថៃតែងតែពន្យារពេលការបោះឆ្នោតម្ដងហើយម្ដងទៀតប្រទេសថៃត្រូវបានកាន់កាប់ដោយក្រុមយោធាចាប់តាំងពីមានរដ្ឋប្រហារទម្លាក់អតីតនាយករដ្ឋមន្ត្រីលោកស្រីយីងឡាក់ស៊ីណវត្រាកាលពីខែឧសភាឆ្នាំ2014កន្លងមករដ្ឋាភិបាលយោធាមួយនេះតែងតែសន្យានឹងប្រជាពលរដ្ឋថៃថានឹងរៀបចំឲ្យមានការបោះឆ្នោតដើម្បីឲ្យប្រទេសខ្លួនមានការគ្រប់គ្រងតាមបែបស៊ីវិលវិញក្នុងកំឡុងពេល2ឆ្នាំប៉ុន្តែរដ្ឋាភិបាលយោធាប្រទេសមួយនេះតែងតែលើកពេលបោះឆ្នោតម្ដងហើយម្ដងទៀតកាលបរិច្ឆេទនៃការបោះឆ្នោតចុងក្រោយនេះដែលកំណត់ដោយរដ្ឋាភិបាលយោធានឹងមានការរៀបចំឲ្យមានការបោះឆ្នោតនៅដើមខែកុម្ភៈឆ្នាំ2019ខាងមុខ
ប៉ុន្តែកាលពីថ្ងៃអង្គារសប្តាហ៍មុននាយករដ្ឋមន្ត្រីថៃបច្ចុប្បន្នលោកប្រយុទ្ធច័ន្ទអូចាបានប្រកាសថាការបោះឆ្នោតដែលគ្រោងនឹងធ្វើនៅខែកុម្ភៈឆ្នាំ2019នឹងមិនកើតមានទេដោយលើកហេតុផលថារដ្ឋាភិបាលត្រូវរៀបចំពិធីឡើងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្ររបស់ខ្លួនជាមុនសិននេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលយោធាថៃតែងតែលើកពេលក្នុងការរៀបចំការបោះឆ្នោតដោយលើកហេតុផលផ្សេងៗមកអះអាងនេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលយោធាថៃតែងតែលើកពេលក្នុងការរៀបចំការបោះឆ្នោតដោយលើកហេតុផលផ្សេងៗមកអះអាងថារឿងសំខាន់ជាងការបោះឆ្នោតដែលខ្លួនតែងតែសន្យាតើមូលហេតុអ្វីខ្លះបានជារដ្ឋាភិបាលយោធាដែលដឹកនាំដោយលោកប្រយុទ្ធច័ន្ទអូចាតែងតែពន្យារពេលនៃការបោះឆ្នោតម្ដងហើយម្ដងទៀតការពិតមួយដែលមិនអាចបដិសេធបានគឺរដ្ឋាភិបាលរបស់ក្រមយោធាថៃនៅតែខ្លាចញើតនឹងឥទ្ធិពលរបស់ត្រកូលស៊ីនវត្រាដែលចាស់ឫសនៅក្នុងនយោបាយប្រទេសថៃជិត20ឆ្នាំកន្លងមកអ្វីត្បិតតែបងប្អូនត្រកូលស៊ីនវត្រាដែលរួមមានលោកថាក់ស៊ីននិងអតីតនាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ដែលត្រូវបានទម្លាក់ដោយរដ្ឋប្រហារយោធាដឹកនាំដោយលោកប្រយុទ្ធច័ន្ទអូចាកំពុងរស់នៅនិរទេសនៅឯបរទេសយ៉ាងណាក៏ដោយក៏គណៈបករបស់ពួកគេដែលធ្លាប់ដឹកនាំនៅតែមានវត្តមាននៅក្នុងប្រទេសថៃដដែលត្រកូលស៊ីនវត្រានៅតែមានឥទ្ធិពលលើគណៈបកភឺថៃបើទោះបីជាមេដឹកនាំគណៈបកនេះតែងតែអះអាងថាលោកថាក់ស៊ីនរួមទាំងលោកស្រីយីងឡាក់ពុំមានឥទ្ធិពលណាមួយឡើយលើគណៈបករបស់ខ្លួនយ៉ាងណាក៏ដោយក្រោយពេលរដ្ឋាភិបាលយោធាចោទប្រកាន់ហើយជំរុញឲ្យមានការស៊ើបអង្កេតទៅលើគណៈបកនេះថាមានតាក់ទងនឹងអតីតនាយករដ្ឋមន្ត្រីទាំងពីររូបនេះគណៈបកភឺថៃគឺជាគណៈបកមួយដែលមានប្រជាប្រិយភាពបំផុតនៅក្នុងស្រទាប់ប្រជាជនថៃក្រីក្រជាពិសេសក្រុមកសិករដោយសារតែគោលនយោបាយរបស់គណៈបកនេះគាំទ្រនិងធានាតម្លៃកសិផលរបស់ពួកគេនិយាយរួមទោះបីនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាមិនបាននិយាយជាសាធារណៈអំពីឥទ្ធិពលត្រកូលស៊ីនវត្រាយ៉ាងណាក៏ដោយក៏អ្វីដែលលោកប្រយុទ្ធធ្វើនៅពេលនេះបានបង្ហាញពីការព្រួយបារម្ភរបស់ខ្លួននៅការវល់ត្រឡប់របស់គ្រួសារលោកថាក់ស៊ីនមកវិញនៅពេលដែលគណៈបកភឺថៃឈ្នះឆ្នោតម្យ៉ាងវិញទៀតការពន្យាពេលបោះឆ្នោតរបស់រដ្ឋាភិបាលយោធាថៃម្ដងហើយម្ដងទៀតអាចមកពីពួកគេត្រូវការពេលវេលាបន្ថែមទៀតនៅក្នុងការកសាងទំនុកចិត្តនិងប្រជាប្រិយភាពពីសំណាក់មហាជនថៃជាពិសេសក្រុមកសិករដែលធ្លាប់ជាអ្នកស្មោះស្ម័គ្រនឹងអតីតនាយករដ្ឋមន្ត្រីថៃដែលជាបងប្អូនបង្កើតនឹងគ្នាត្រកូលស៊ីនវត្រាបើទោះបីជាលោកប្រយុទ្ធមិនដែលនិយាយជាសាធារណៈថាលោកនឹងបង្កើតគណៈបកហើយឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីយ៉ាងណាក៏ដោយប៉ុន្តែកាលពីខែមករាកន្លងទៅលោកបានប្រកាសថាលោកពេលនេះមិនមែនជាមន្ត្រីយោធាទៀតទេលោកជាអ្នកនយោបាយនៅក្នុងរយៈពេលចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាតែងតែចុះទៅតាមមូលដ្ឋានជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋថៃជាញឹកញាប់ដែលស្របពេលជាមួយគ្នានេះដែរគណៈបកដតេទៀតមិនអាចធ្វើសកម្មភាពជួបជុំបានស្រួលដោយលោកប្រយុទ្ធច័ន្ទអូចានោះទេនាយករដ្ឋមន្ត្រីថៃរូបនេះបានប្រើឱកាសនេះដើម្បីកសាងភាពស្និទ្ធស្នាលជាមួយប្រជាជននៅតាមមូលដ្ឋានទាំងអស់ដូច្នេះការពន្យារពេលការបោះឆ្នោតក៏អាចជួយឲ្យលោកនាយករដ្ឋមន្ត្រីរូបនេះមានពេលវេលាគ្រប់គ្រាន់ដើម្បីកសាងប្រជាប្រិយភាពរបស់ខ្លួនចាប់តាំងពីឆ្នាំ2014មករដ្ឋាភិបាលយោធាបានលើកពេលការបោះឆ្នោតដែលខ្លួនបានកំណត់ចំនួន3លើករួចមកហើយប្រទេសកាន់លទ្ធិប្រជាធិបតេយ្យដែលជាសម្ព័ន្ធមិត្តស្និទ្ធស្នាលរបស់ថៃមានដូចជាសហគមន៍អឺរ៉ុបនិងអាមេរិកជាដើមតែងតែជំរុញឲ្យរដ្ឋាភិបាលយោធាថៃរៀបចំឲ្យមានការបោះឆ្នោតតាមបែបប្រជាធិបតេយ្យឡើងវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទលោកនៅនាងកាលពីសប្តាហ៍មុនសហរដ្ឋអាមេរិកបានប្រកាសពីវិធានការដំឡើងពន្ធទៅលើទំនិញនាំចូលរបស់មហាអំណាចចិនជាង800ប្រភេទគិតជាទឹកប្រាក់ប្រមាណ50,000,000 ដុល្លារដែលនឹងអនុវត្តចាប់ផ្ដើមនៅថ្ងៃទី6ខែក្រោយនេះតើចំនួននេះអាចប៉ះពាល់ដល់កម្ពុជាដែរឬទេបាទសូមទស្សនាបទវិភាគដែលរៀបរៀងជូនដោយលោកញឹមសុខុនបើគ្មានអ្វីប្រែប្រួលទេចាប់ពីដើមខែក្រោយទៅសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមអនុវត្តវិធានការដំឡើងពន្ធទៅលើទំនិញនាំចូលរបស់ប្រទេសចិនមានទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារជាការឆ្លើយតបភ្លាមៗមហាអំណាចចិនក៏បានប្រកាសអនុវត្តដំឡើងពន្ធលើទំនិញនាំចូលរបស់សហរដ្ឋអាមេរិកគិតជាទឹកប្រាក់ប្រមាណជា50,000,000 ដុល្លារដូចគ្នាចំនួនពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិននេះធ្វើឲ្យពិភពលោកព្រួយបារម្ភថាវានឹងអាចប៉ះពាល់ដល់សេដ្ឋកិច្ចសកលដូចគ្នានេះដែរនៅសប្តាហ៍មុននាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានយកវិធីប្រកាសគោរពងារដល់មន្ត្រីរាជបណ្ឌិតសភាកម្ពុជាឲ្យសិក្សាពីផលប៉ះពាល់នេះដល់កម្ពុជាផងដែរលោកហ៊ុនសែនបានរំលឹកថាបើសង្គ្រាមពាណិជ្ជកម្មផ្ទុះឡើងមែនលោកថាជាលបែងចាញ់ចាញ់ក
៏ប៉ុន្តែមេដឹកនាំកម្ពុជារូបនេះបានបង្ហាញការព្រួយបារម្ភថាចំនួនពាណិជ្ជកម្មនេះមិនមែនជាបញ្ហាតូចតាចទេថាជាបញ្ហាប្រឈមដ៏ធំសម្រាប់សេដ្ឋកិច្ចពិភពលោកនិងក្នុងតំបន់តើចំនួនសេដ្ឋកិច្ចរវាងអាមេរិកនិងចិនប៉ះពាល់ដល់កម្ពុជាដែរឬទេបើគេក្រឡេកមើលជ្រុងមួយរបស់កម្ពុជាថ្មីត្បិតតែអ្នកតាមដានធ្លាប់ពន្យល់ថាទីផ្សារនាំចេញរបស់កម្ពុជាមានសម្លៀកបំពាក់កាត់ដេរនិងផលិតផលកសិកម្មកម្ពុជាបានពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើទីផ្សារនៃប្រទេសលោកសេរីក៏ដោយក៏ប៉ុន្តែរបបនយោបាយនៅពេលនេះហាក់បានបង្កើនភាពមិនសូវចុះសម្រុងផ្នែកការទូតជាមួយនឹងប្រទេសលោកសេរីតែបានបង្កើនភាពល្អប្រសើរជាមួយនឹងមហាអំណាចកុម្មុយនីសចិនទៅវិញបណ្ឌិតសេដ្ឋកិច្ចនៅរាជបណ្ឌិតសភាកម្ពុជារបស់រដ្ឋាភិបាលគឺលោកគីសេរីវត្តពន្យល់ថាបើសង្គ្រាមពាណិជ្ជកម្មនៃប្រទេសមហាអំណាចទាំងពីរផ្ទុះឡើងមែនលោកថាកម្ពុជានឹងប៉ះពាល់មុនគេផ្នែកអចលនទ្រព្យមានដីធ្លីជាដើមលោកវិភាគទៀតថាបើសហភាពអឺរ៉ុបយកបញ្ហាកម្ពុជាភ្ជាប់ទៅនឹងទំនោរនយោបាយងាកទៅរកចិនទៀតនោះលោកថាវិស័យកាត់ដេរក៏រងផលប៉ះពាល់ដែរបាទទី2លើកលែងតែការដាក់សម្ពាធលើវិស័យកាត់ដេរដោយសារសហគមន៍អឺរ៉ុបចោទប្រកាន់កម្ពុជាជាអ្នកដែលលោកដៃចូលជាមួយនឹងប្រទេសចិនសហការជាមួយប្រទេសចិនខ្លាំងនោះអញ្ចឹងវាអាចមានសម្ពាធទៅដល់វិស័យកាត់ដេរបាទអញ្ចឹងខ្ញុំមើលឃើញមាន2ហ្នឹងគឺវិស័យអចលនទ្រព្យហើយនិងវិស័យកាត់ដេរអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកង៉ែតជួយនៅវិញក៏បានបញ្ជាក់ប្រហាក់ប្រហែលដែរថាចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះមិនមែនប៉ះពាល់ដល់កម្ពុជាតែត្រឹមផ្នែកអចលនទ្រព្យនិងវិស័យកាត់ដេរប៉ុណ្ណោះទីលោកវិភាគថាវិស័យទេសចរក៏រងផលប៉ះពាល់ដែរដោយសាធារណវិនិយោគភាគច្រើនមកពីប្រទេសចិនខ្ញុំគិតថាវិស័យដែលលឿនជាងគេគឺទេសចរហើយទេសចរយើងមានទំហំធំណាបាទតទៅមកវិស័យវិនិយោគលើវិស័យអចលនទ្រព្យដីធ្លីអញ្ចឹងណាពីព្រោះយើងមានភ្ញៀវវិនិយោគចិនច្រើនបាទហើយអាចរួមមកបើសម្រាប់ពាក់ឲ្យនឹងការនាំចេញអង្គរជាដើមអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះវិភាគថាវិធីនៃការរំលោភអាមេរិកអាចជាទិសដៅ2ទី1ជារឿងសេដ្ឋកិច្ចនិងទី2ជារឿងនយោបាយដើម្បីកាត់បន្ថយឥទ្ធិពលមហាអំណាចចិនលោកមាសនេះវិភាគទៀតថាបើបញ្ហានេះកើតឡើងមែនលោកថាជារឿងធ្ងន់ធ្ងរជាងការដែលអាមេរិកគ្រាន់តែកាត់បន្ថយជំនួយខ្លះៗដល់កម្ពុជាដោយថាចិនថ្មីតែមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែលោកថាផលិតផលរបស់ពួកគេទាំងអស់នាំទៅលក់នៅទីផ្សារនៃប្រទេសលោកសេរីលោកវិភាគថាបើអាមេរិកកាត់បន្ថយឥទ្ធិពលចិនបានបញ្ហាប្រជាធិបតេយ្យនៅកម្ពុជានឹងត្រូវស្ដារឡើងវិញអ្នកវិភាគនយោបាយរូបនេះវិភាគទៀតថាសង្គ្រាមពាណិជ្ជកម្មពិភពលោកនេះកម្ពុជានឹងរងគ្រោះមុនគេបើរដ្ឋាភិបាលជ្រើសរើសយកផ្លូវដើរតាមរយៈយកប្រភពគាំទ្រតែមួយទាំងវិនិយោគទាំងកម្ចីនិងទាំងនយោបាយផងដែរបើសិនជាអាមេរិកវាធ្វើនឹងជាផ្នែកមួយកាត់បន្ថយអធិបតេយ្យរបស់ចិនណាបាទកាលណាកាត់បន្ថយអធិបតេយ្យរបស់ចិនវាថាជួយទៅឲ្យលទ្ធិប្រជាធិបតេយ្យហ្នឹងវាបានងើបឡើងមកវិញព្រោះឥឡូវនេះយើងឃើញតែចិនដកអតនាគឺអធិបតេយ្យហ្នឹងវាបានធ្វើឲ្យបាត់បង់នៅដំណាក់កាលប្រជាធិបតេយ្យក្នុងប្រទេសហ្នឹងណាបើទោះបីជាអ្នកវិភាគថាចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះបង្កបញ្ហាសកលនិងប៉ះពាល់ដល់កម្ពុជាក៏ដោយក៏ប៉ុន្តែថាការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាស្រ័យលើឆន្ទៈនយោបាយថាតើពួកគេគិតពីប្រយោជន៍ជាតិកម្រិតណាបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទអង្គការសិទ្ធិមនុស្សអន្តរជាតិមួយដែលមានទីតាំងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបានបង្ហាញឈ្មោះមន្ត្រីជាន់ខ្ពស់នៃកងទ័ពនិងប៉ូលីសជាតិចំនួន12នាក់ដែលថាជាខ្នងបង្អែកដ៏រឹងមាំរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរំលោភសិទ្ធិមនុស្សតាំងពីឆ្នាំ1975មកទោះជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលបានច្រានចោលរបាយការណ៍នេះខណៈអ្នកវិភាគបារម្ភពីសម្ពាធពីអន្តរជាតិបន្ថែមទៀតមកលើកម្ពុជាបន្ទាប់ពីរបាយការណ៍នេះត្រូវបានផ្សព្វផ្សាយបារីរដ្ឋាភិបាលកម្ពុជាបានសម្រេចបញ្ជូនបេសកជនពិសេសមួយទៅកាន់សហភាពអឺរ៉ុបកាលពីសប្តាហ៍មុនដើម្បីបញ្ចុះបញ្ចូលនិងទប់ស្កាត់វិធានការដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសភាវុធពីកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចេញផ្សាយនៅថ្ងៃប្រហ័សនេះឲ្យដឹងថាបេសកកម្មពិសេសនេះដឹកនាំដោយលោកសុកស៊ីផាណាទីប្រឹក្សារាជរដ្ឋាភិបាលតាមសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថាបេសកកម្មនេះចាប់ផ្ដើមពីថ្ងៃទី18ខែមិថុនាដល់ថ្ងៃទី1ខែកក្កដាឆ្នាំ2018
សេចក្តីប្រកាសព័ត៌មានបញ្ជាក់ដែរថាបេសកជនពិសេសនឹងបំភ្លឺជូនមន្ត្រីជាន់ខ្ពស់សំខាន់ៗរបស់គណៈកម្មការអឺរ៉ុបប្រធានគណៈកម្មាធិការកិច្ចការបរទេសសហភាពអឺរ៉ុបនិងអិសរជនសំខាន់ៗមួយចំនួនទៀតបាទទស្សនវិជ្ជាជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា